ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនិភ័ងដែរនាងខ្ញុំមានព័ត៌មានថ្មីជាថាចាសដែលមានចំណងជើងថានៅចាំគាត់ទេអូនប្រែហើយខានឃើញមួយរយៈសោះឃើញមិនហៀងប្រែរូបរាងសម្បល់ស្អាតប្លែកណាស់មើលសឹងមិនស្គាល់ថែមទាំងដាក់មួយបត់នេះពីរោះរំដំចិត្តណាស់ដល់ថ្នាក់ធ្វើឲ្យហ្វេនហ្វេន ចាសតសនិកជនភិជ្រើនច្បាស់ជាស្គាល់ជាជាមិនខានប្អូនស្រីម្នាក់ឈ្មោះខុយមៃហៀងដែលជាអតីតបេក្ខជនធ្លាប់បានចូលប្រឡងក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ថ្នាក់ពិភពលោករបស់ខេត្តកម្ពុជារដូវកាលទី1កាលពីខែកក្កដាឆ្នាំ2017កាលនោះមៃហៀងបានលើកយកបត ចាំនៅតែចាំមកធ្វើការប្រកួតបើទោះជាអតីតបេក្ខនារីរូបនេះມັນទទួលបានពានរង្វាន់ក៏ដោយតែប្អូនស្រីពិតជាបានធ្វើឲ្យមហាជនទូទៅដកជាប់អារម្មណ៍និងពេញចិត្តជាខ្លាំងនៅទឹកដមសំនៀងរហូតមកទល់ពេលនេះខានឃើញមុខតែមួយរយៈសោះស្រាប់តែថ្មីៗនេះ គេឃើញមៃហៀងប្រែប្រួលរូបរាងសម្បល់ស្អាតប្លែកណាស់មើលសឹងមិនស្គាល់ថែមទាំងបកស្រាយចម្រៀងមួយបទក្រុមចំណងជើងថាមេដា100ជាសំនៀងដើមអ្នកនាងសុគន្ធនីសាពិតជាពិរោះរំដំខ្លាំងណាស់ស្ដាប់ច្រើនដងក៏មិនធុញដែរ អត់តនអស់ទេអ្នកគាំទ្រអតីតបេក្ខជនរូបនេះ ក៏បាននិយាយត្រង់ៗដែរថាពីរោះណាស់មៃហៀងស្រឡាញ់មៃហៀងណាស់មៃហៀងច្រៀងពីរោះណាស់អូនហើយពីរោះម្លឹងម្លឹងលោកអើយធំលឿនណាស់ពីរអ្នកនឹងស្អាតស្អាតស្ដាប់ទៅដកដេកលក់ស្រួលណាស់ពីរោះសែនពីរោះណាស់បងអើយពីរោះរំដំបំពេចិត្តអ្នកស្ដាប់ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្្នឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា